បង្កើតច្បាប់ហើយរដ្ឋសភាប្រើពេល21ថ្ងៃដើម្បីស្ទប់ខ្សែច្បាប់មុននឹងចេញច្បាប់ហ្នឹងត្រូវតែអប់រំពលរដ្ឋឲ្យចេះសិនឲ្យស្ទប់ខ្សែចង់ទូទីគាត់ណាសាលានេះអប់រំស្ទប់ខ្សែច្បាប់ចាប់អីហ្នឹងបានទៅពេលដែលគេសរសេរសិទ្ធិនឹងកាលនៃកិច្ចរបស់ពលរដ្ឋនៅក្នុងរដ្ឋធម្មនុញ្ញគឺ20មេត្រានេះគឺរដ្ឋជាអ្នកដើរបង្រៀនអ្នកទាំងអស់គ្នាមិនមែនស្រូនមិនមែនជាពលរដ្ឋខ្ញុំដូចពួកយើងទេប៉ុន្តែដោយសារយើងយល់ថាបើយើងនៅតែមើលបំណាំនៅតែចាប់កំហុសមន្ត្រីមិនបាច់ទេចាប់ហើយខ្មែរបើយើងនៅតែនិយាយថាអូអានឹងទួនាទីរបស់មន្ត្រីយើងមិនអាចធ្វើអីព្រោះសោះស្រាយហ៎បើយើងនៅតែប្រចាំគាត់ឲ្យគាត់ធ្វើទៅគាត់ធ្វើទៅយើងមិនអាចធ្វើទេហើយចាស់ផ្លូវនឹងកែផ្លូវយើងដើរដែរបើមេភូមិអត់ធ្វើយើងធ្វើអត់ធ្វើទៅមិនដើរតែមេភូមិណាយើងដើរដែរតាមិនអញ្ចឹងហីតែយើងប្រមូលគ្នាអញ្ចឹងណាបានហើយវាកតកិច្ចរបស់រដ្ឋមែនតែយើងអាចផ្សាយបានទេអត់ប្រមាណទេនេះហើយជាសិទ្ធិរបស់យើងអកតកិច្ចទី2របស់រដ្ឋនេះគោរពគោសអូរពោនេះគោរពនេះត្រាប់តែងាយទេប៉ុន្តែគិតបន្តិចបានចេះពាក្យនោះត្រាប់ហើយគិតបានចេះគោរពបានន័យថាមន្ត្រីត្រូវចេះស្ដាប់នឹងមែនមន្ត្រីចាំសួរថាពូប្រវែងមានធ្វើអត់រំលងយត់មេភូមិមេឃុំក្រៃតុកស្បែកខែអត់ខ្ញុំខ្ញុំណែឃើញផងចប់បាត់គោរពបែចេញឧទាហរណ៍ខ្ញុំគោរពចាប់ចរាចរតែអត់ចេះច្បាប់ចរាចរទេគោរពកើតដែរអាផ្លូវគេឲ្យបើកដាននៅស្រុកយើងហើយយើងលេងឆ្វេងអត់ចេះច្បាប់មែនទេអាគេឲ្យបើកល្បឿន40ឯងបើក120มันបុកគេស្លាប់មិនបុកគេស្លាប់ហ្នឹងកន្លែងនិយាយហ្នឹងគេដាក់40ពាក្យថាគោរពនោះថាតែចេះបើអត់ចេះគោរពមិនចេះចេះទាំងមន្ត្រីចេះទាំងពលរដ្ឋទេមន្ត្រីអ្នកចេះព្រោះនេះគឺតាប់អញ្ជើញចុះអរគុណណាសុខសบายអរគុណអើចាំតើអង្គនេះបងតើដែរកាត់តាប់ប្រកិច្ចគឺកិច្ចការងារដែលត្រូវតែអញ្ចឹងរដ្ឋមានកាត់តាប់វិញគោរពមានមែនបានទេថាចេះក៏បានមិនចេះក៏បានទេមន្ត្រីខ្មែរត្រូវចេះតាមអញ្ចឹងដល់ពេលគាត់មកដល់គាត់សួរគាត់និយាយឧទាហរណ៍ណាហេពលរដ្ឋគ្មានសិទ្ធិរៀននេះអញ្ចឹងយើងលើកទៅរដ្ឋធម្មនុញ្ញចោះពូបានមើលរដ្ឋធម្មនុញ្ញទៅពលរដ្ឋមានសិទ្ធិណែបើមើលកន្លែងដែលសំខាន់ណាស់ណានេះទៅចម្ពោះមួយទៀតចម្ពោះនេះចម្ពោះខ្លាំងទៀតប៉ុន្តែអត់ទាន់បានបញ្ចូលទេនេះចម្ពោះទី6និយាយអំពីទំព័រ29ណាមើលតិចទៅគាត់ឲ្យឃើញទេណាទំព័រទី24ចម្ពោះទី6អប់រំវប្បធម៌នឹងសង្គមមកកិច្ចគេសរសេរថាពលរដ្ឋមានសិទ្ធិអប់រំណាទំព័រទី24មេត្រាទី65ហ្នឹងហេមេត្រា65ទៅពុកគេមួយទាំងមូលហ្នឹងឯងទេទេបងនិយាយតែមិនចឹងទេបងនិយាយថាចម្ពោះទី6គេនិយាយអំពីសិទ្ធិអប់រំហ្នឹងហ្នឹងណាតែគុំបរំយើងគាត់ឲ្យឃើញថាពេលដែលរដ្ឋមិនធ្វើចាស់យើងធ្វើបានអត់មិនមែនរដ្ឋមិនថាមន្ត្រីរដ្ឋអត់គោរពច្បាប់ហើយយើងគោរពអត់យើងគោរពហើយចាំបើយើងចង់គោរពច្បាប់យើងត្រូវធ្វើយ៉ាងម៉េចរៀនមកគោរពកើតមិនចាំបងកាត់តាប់ឯរដ្ឋទី3គឺការពៀការពៀនឹងគេបង្កើតអីគេតុលាការបើមានការរំលោភសិទ្ធិមនុស្សការឡើងវិញតឡាការមកការពារពលរដ្ឋឧទាហរណ៍នេះពលរដ្ឋនេះក្រុមហ៊ុនឃើញពលរដ្ឋកំពុងបាតកម្មបាំងជាមួយក្រុមហ៊ុនប៉ូលីស PM ស្នងការតឡាការបែរខ្នងដាក់ពលរដ្ឋបែរមុខដាក់
ក្រុមហ៊ុនពីព្រោះអីគឺដូចរឹកលបែងដែលខ្មែរលេងគឺខ្លែងឆាបកូនមាន់នោះអញ្ចឹងអាមេមាន់នឹងកាងចេះអញ្ចឹងមន្ត្រីដូចមេមាន់អញ្ចឹងមិនឲ្យខ្លែងមកឆាបកូនរបស់ខ្លួនទេខុសត្រូវអីចាំចូលតឡាការចោះប៉ុន្តែមន្ត្រីចូលមកព្រាមគឺធ្វើម៉េចគឺការពារពលរដ្ឋប្រឆាំងនឹងក្រុមហ៊ុនសិនជួនកាលពលរដ្ឋអ្នកខូចដែរតាមែនទេប៉ុន្តែក្នុងទូរនីតិរបស់រដ្ឋគឺការពារការពារពលរដ្ឋចាត់ទុកពលរដ្ឋគឺជាមនុស្សដែលអត់មានកម្លាំងកំហែងអត់អាចតទល់ជាមួយនឹងក្រុមហ៊ុនបានទេដល់ទៅពេលចង់ដឹងខុសត្រូវអាញាធោបលីពេលអំតាហាននឹងគឺនាំទាំងពីរភាគីនឹងចូលតឡាការទៅតោះស្រ័យទៅអញ្ចឹងគាត់នៃមានទូរនីតិឲ្យឲ្យតឡាការការពារម្ដងឃើញទេក្នុងច្បាប់រដ្ឋគឺអនុគ្រោះដល់ពលរដ្ឋអញ្ចឹងបានន័យថាចាត់ទុកពលរដ្ឋជាជនរងគ្រោះទោះបីឈួរគ្នាបែបណាក៏ដោយចាត់ទុកពលរដ្ឋជាជនរងគ្រោះសិនក្នុងនាមជាមន្ត្រីក្នុងនាមជាមេដឹកនាំហើយការពារពលរដ្ឋមុននេះហើយហៅថាកាតព្វកិច្ចការពារអញ្ចឹងគឺអាញាធម៌មកដល់អញ្ចឹងអាញាធម៌មកដល់កន្លែងយើងមិនត្រឹមតែគាត់មិនមកឲ្យយើងកើតទេមកដល់មកសួរនាំទាំងហ្នឹងគាត់ទៅវិញបានបានគាត់ថាយើងមានគ្រោះថ្នាក់តែបើសិនទៅជាអាញាធម៌មកធ្វើបាបយើងវិញអាហ្នឹងហើយដែលខុសរដ្ឋធម៌ធម៌ហើយហើយចាំបើគេរំលោភរដ្ឋធម៌នឹងយើងធ្វើម៉េចដឹងប្រាំងប្រាំងប៉ះនេះយើងលើកឡើងថាការពារនោះគឺពលរដ្ឋមានកាតព្វកិច្ចហ្នឹងចាស់ពលរដ្ឋមិនធ្វើចាស់យើងធ្វើម៉េចគ្នាយើងជាពលរដ្ឋយើងការពារគ្នាទៅវិញទៅមកបងសានសិទ្ធិត្រូវបានទាហានវាយយើងចាប់ដើមខលទៅនាយករដ្ឋមន្ត្រីខលទៅអេក្រសួងការបរទេសក្រសួងការពារជាតិក្រសួងយុទ្ធសាស្ត្រយើងខលទៅគ្រប់កន្លែងយើងខលទៅតុលាការពួកយើងខលមកប្រទេសយើងជួយអីម៉ានគឺយើងខលទី2បងប្អូនមានរឿងបងសានទៅត្រូវបានគេវាយហ្នឹងទៅឲ្យអ្នកកតាអាស៊ីត្រី VOA VOD វត្ថុបារាំងយើងព្យាយាមជួបជែងគ្នាហៅថាការពារគ្នាទៅវិញទៅបងប៉ុន្តែការពារខុសច្បាប់មែនតិចគាត់ក៏លួចគេយើងទៅការពារគាត់អាហ្នឹងយើងសំកម្រិតលួចគុកយើងដែរមែនយើងទៅជួយគាត់ពីព្រោះគាត់លួចគេណាបាទការពារដល់ស្រោបបាទត្រូវហើយត្រូវហើយតិចសម្រាប់គាត់អញ្ចឹងបានមានឧទាហរណ៍ទៅណាមានបូនម្នាក់ត្រូវបានតឡាការគេចាប់ដាក់គុកប្រហែលជា7ខែគាត់នៅក្នុងព្រៃអញ្ចឹងទៅគាត់និយាយរឿងអញ្ចឹងទៅក៏ត្រូវបានជាប់ចោតជាប់ចោតដែលខ្ញុំទៅមើលដែលនៃការកោះហៅរបស់តឡាការគឺតឡាការបញ្ជាក់ថាម្នាក់ហ្នឹងគឺត្រូវបានអធិការក្រុងកោះហៅដើម្បីយកទៅសួរនាំតែគាត់អត់ព្រមទៅទេតឡាការថាអ្នកឯងគឺអត់គោរពច្បាប់ពួកអ្នកឯងអត់ទៅតាមការកោះហៅរបស់អធិការអញ្ចឹងតឡាការក៏ចេញដីកាកោះហៅវិញនេះអធិការអធិការកោះហៅអធិការស្រុកកោះហៅក៏អត់ទៅអញ្ចឹងតឡាការកោះហៅម្ដងតឡាការកោះហៅអត់ទៅទៀតដូច្នេះបានជាគេចាប់តែម្ដងឃើញទេគេបើយើងទៅគឺយើងស្រោចស្រាប់ឬក៏ខុសស្រាប់បើយើងទៅពេកយកហៅបើអធិការកោះហៅយើងទៅដល់ពេលអធិការខាងអ្នកឯងត្រូវតឡាការកោះហៅយើងទៅជួបតឡាការហើយបើតឡាការត្រូវប្រឹងប្រោសទៀតទៀតយើងបដងទៅចូលក្រៃទៀតមែនទេអាហ្នឹងអានេះយើងធ្វើស្រោចស្បាប់រោហូតហីឧទាហរណ៍យើងចាត់យើងណាប៉ុន្តែចុះបើគេលេងគេដាក់ប្រដាក់គ្នាធ្វើបាបយើងទៅគេធ្វើអីធ្វើទៅអាចតែយើងធ្វើតាមបាទបើគេចង់ធ្វើបាបយើងក៏គេហោធ្វើឲ្យយើងខុសកាត់សិនយើងអត់ស្លាប់ប្រកបគេគេថាយើងរំខានការងារមុនត្រីឃើញខុសយើងអត់មុនតែក៏ហៅយើងអត់ទៅមិនរំលោភការងារមុនត្រីគេរកកំហុសឲ្យយើងឲ្យតតែឃើញយើងមករៀនច្បាប់ទាំងខុសទេអត់ទេចាំបើឃើញអាញាធម៌មកឲ្យយើងជាបដាគាត់ដេញគាត់ទៅវិញគេមិនមែនចាប់យើងព្រោះយើងរៀនច្បាប់ទេ
គេចាប់យើងមកបើយើងជេរគេអានោះព្រឹកមិញគាត់ណែអាញាធោគាត់ខ្ញុំឃើញគាត់ពាក់អាវទីអាវជាអាវប៉ូលីសហើយជាអាវនគរបាលហើយគាត់មកដល់ថតខ្ញុំយកតែម្ដងចាខ្ញុំប្រាប់ពីអីដាក់គាត់បងបែងថតខ្ញុំមានសុំខ្ញុំអត់គាត់ដើរចេញមកខ្ញុំស្រែកតែម្ដងបងម៉ែឯងជាអាញាធោមែនអាញាធោមិនគាត់ថតខ្ញុំមិនសុំខ្ញុំមុនគាត់បង្ហាញទូរស័ព្ទមកខ្ញុំវិញគាត់ថាអត់ទេគាត់លុបហើយគាត់អត់បានថតទេខ្ញុំថាអត់ថតខ្ញុំសុំមើលគាត់ថាទូរស័ព្ទមកខ្ញុំថាបាយបាល់ខ្លួនឯងខ្ញុំអត់ចង់ប៉ះពាល់ទូរស័ព្ទគាត់ទេពេលនេះគាត់បើកទៅវាអត់ឃើញរូបពួកយើងមែនប៉ុន្តែខ្ញុំឃើញគាត់ថតហើយបន្តមកសម្រួលគ្នាវិញខ្ញុំថាបងខ្ញុំខ្លាចចោះសិនខ្ញុំនិយាយជាមួយបងបានដល់វាគាត់ដូចជាមើលទៅប្រញាប់ប្រញាប់ដែរខ្ញុំជួលឲ្យសុភានិយាយម្នាក់ឯងខ្ញុំទៅនិយាយជាមួយគាត់ហ្មងនិយាយអត់ដល់10នាទីទេយើងទៅគ្នាវិញឥឡូវដល់ស្មាននេះហើយឥឡូវនឹងនៅតាមមេភូមិមួយនេះតែមិនដឹងគាត់ទៅណាបាត់ហើយមេភូមិមេភូមិនៅនេះគាត់អឺមានដែរលេងដែរគាត់ខំណាស់មេឃុំគេអ្នកអត់ឲ្យរៀនប៉ុន្តែមិញពូនៅនេះគាត់ទូនទីគេមិញមិញមេឃុំមានមកទីមេឃុំមានធម្មតាអាចថាជាការពារទេទៅពេលបលិសទេបលិសអូខេមកដៃនេះយ៉ាងណាក៏គាត់អង្គុយក្បែរយើងដែរជាបលិសហត់ដល់ហើយប៉ុន្តែយើងឃើញកន្លែងយើងនៅនៅបាននេះថាបើគេអត់ការពារយើងយើងការពារគ្នាទីយើងហើយតែការពារហ្នឹងការពារខុសច្បាប់ឬស្របច្បាប់នេះបានអស់ចាណានេះឃើញគ្នាយើង10នាក់ទេប៉ុន្តែបៃម៉ាំងមួយ10នាក់ណាទៅណាហ្នឹងប្រយ័ត្នអាមាន10000នាក់ណាគាត់នៅគេបាញ់កំភ្លើងឡើងលើមិនតាន់បាញ់ត្រូវមួយផងគាត់ជឿជាងជាន់ជឿនេះមកអស់ទៅណាឃើញកម្លាំងមួយហ្នឹងដែលវាកំពុងតែធ្វើឲ្យពួកយើងជឿថាអាញាធោនៅខាងយើងនេះចា៎តែបើចៅបានអត់នៅខាងយើងចា៎តែបើគាត់អាញាធោនេះគឺអាញាធោគាត់នៅខាងយើងហើយពេលនោះមើលទស្សនវិជ្ជាមើលមកពីអាញាធោហ្នឹងគាត់ជាអាញាធោល្អអាញាធោនៅខេត្តតកែវអាញាធោនៅស្រុកស្រុកអីបូរីជលសានៅឃុំពូឃុំកូពូនេះបើគាត់មិនមែនជាមន្ត្រីទេពួកយើងអត់ធ្វើអញ្ចឹងបានទេប្រាប់តែមកពីគាត់ជាមន្ត្រីទៅគាត់ត្រឡប់ទៅវិញចា៎មែនទេបងសៅគាត់ដឹងថាពុំអស់ហើយយើងបាទគាត់សាគាត់ជាច្បាប់ថាមានគាត់បានសួរនាំខ្ញុំខ្លះគាត់ថាម៉េចខ្ញុំមកពង្រៀនអត់ប្រាប់អត់ជួលដំណឹងអត់សុំចា៎ខ្ញុំក៏ប្រាប់គាត់វិញបងបើខ្ញុំជាអ្នករៀបចំខ្ញុំប្រាប់បងតែនេះមកចាតែជាអ្នកនិយាយកောင်းខ្ញុំជាញាវអញ្ចឹងដូចជាបងធ្វើបន់មួយហើយបងហៅភៀវមកចូលរួមហើយទៅទទួលភៀវវិញហើយមិនក៏ទទួលភៀវវិញទី1ទី2ហើយចូលបន់នេះបន់អីបន់រៀនច្បាស់មិនមែនបន់ផាក់ស៊ីមិនមែនបន់កតុយលេខមិនមែនបន់លេខតបៃទេវាខុសច្បាប់ទេយើងរៀនច្បាស់ទៅស្លាប់ស្លាប់ហើយវាល្អជាងទៅគ្រាន់តែត្រឹមតែចេះច្បាស់ទេមែនទេអញ្ចឹងត្រឡប់មកវិញទួលនីតិរបស់រដ្ឋថាវ៉ាគឺការទីការពីដោយបង្កើតអាជ្ញាធរមានសមត្ថកិច្ចនឹងតឡាតាទី3ទី4កតវិរបស់រដ្ឋពេលដែល20មេត្រានៅរដ្ឋធម្មនុញ្ញនេះហើយគឺកតវិរបស់រដ្ឋគឺបំពេញបំពេញនឹងដល់គិតបានចេញដែរបំពេញនឹងជួយកត់ណូតទុកណាប្រយ័ត្នជាសិទ្ធិមិញទីចាឡើងខែមកណាបំពេញនឹងបានហ្មងផ្លូវនេះគឺជាកតវិរបស់រដ្ឋអ្នកធ្វើមិនមែនពលរដ្ឋអ្នកធ្វើទេផ្លូវនោះលូភ្លើងទឹកមន្ទីរពេទ្យសាលារៀននោះហើយហៅថាកតបកិច្ចបំពេញពួកពលរដ្ឋមិនធ្វើការទេនោះថាតែរដ្ឋទើបធ្វើកម្ម
បើពលរដ្ឋត្រឹមចូលរួមធ្វើទេមិនពលរដ្ឋដឹកនាំធ្វើទេណាទូនាទីដឹកនាំតាមបីបំពេញឧទាហរណ៍ក្នុងភូមិនេះមានផ្ទះមួយនោះគឺក្រលំបាកអត់មានបាយទឹកហូបទេមេភូមិបានដឹងព្រាមត្រូវរកអាហារហូបអត់គឺក្បត់ហើយក្បត់ភារកិច្ចភារកិច្ចគាត់គឺបំពេញបើណាណាអត់មានបាយហូបគឺមេភូមិត្រូវរៀបការទៅឃុំឃុំតកែងពីស្រុកមកដើម្បីយកអង្ករយកអាហារឲ្យគាត់ហូបមិនឲ្យដាច់ពោះទេនេះហើយហៅថាកតាបិកបំពេញជាកតាបិកទី4របស់រដ្ឋចឹងឃើញរដ្ឋកសាងសាលារៀនមិនមែនជាស្នាដៃរបស់បាក់មិនមែនជាស្នាដៃរបស់បុគ្គលទេណាពីព្រោះខ្លួនមានកតាបិកបំពេញអ្នកឯងជារដ្ឋាភិបាលអ្នកឯងត្រូវដឹកនាំប្រទេសអភិវឌ្ឍន៍ទៅហេដ្ឋារចនាសម្ព័ន្ធហេដ្ឋារចនាសម្ព័ន្ធឧទាហរណ៍កូនមីងអត់មានសាលារៀនរៀនរដ្ឋត្រូវដោះស្រាយសាលារៀនភូមិនេះអត់មានទឹកប្រើរដូវប្រាំងរដ្ឋត្រូវដោះស្រាយទីដំណងឬក៏ធ្វើស្រះធ្វើបលាយដើម្បីឲ្យកើតប្រព័ន្ធទឹកនេះហើយហៅគឺកតាផ្សេងបំអំពីប៉ុន្តែយើងសួរខ្លួនឯងទៀតណាហើយចាំបើរដ្ឋយើងអត់ទឹកប្រើហើយហើយរដ្ឋអត់ធ្វើតែយើងធ្វើម៉េចពលរដ្ឋយើងត្រូវសហការគ្នាជួយធ្វើខ្លួនឯងជួយជិះសាទៅជួយស្រាបលាយទៅពួកខ្ញុំធ្វើអីហ្នឹងគឺអញ្ចឹងណាមិនមែនមកដណ្ដើមការងាររដ្ឋទេណាមកពីយល់ថារដ្ឋគាត់ធ្វើអស់ហើយ33ឆ្នាំតាំងពីកិច្ចព្រមព្រៀងប៉ារីសចូលជាធនមានមកគាត់ធ្វើបានប៉ុណ្្នឹងមិនទាន់បានធ្វើគាត់ធ្វើបានប៉ុណ្្នឹងតែយើងប្រឹងប្រែងជួយធ្វើបន្តណោះរដ្ឋធ្វើអស់ហើយប៉ុណ្្នឹងយើងទៅតែប្រឹងប្រែងធ្វើដែររដ្ឋដូចជាកង់រទេះមកខាងយើងជាពលរដ្ឋដូចជាកង់រទេះមកខាងទៀតបើយើងទុកកង់រទេះខ្លួនឯងចោលគឺតែចង់ឲ្យតែរដ្ឋធ្វើនោះហើយចាយើងកៀងដុំអញ្ចឹងទៅអាកៀងដុំមួយហើយចាំឡោកដុំអស់ទៅអាដុំទីហ៎ខ្លួនគាត់ឬក៏បាក់កម្មអស់ទៅតារួចទេណាចឹងពួកយើងខំនេះឥឡូវយើងខំប្រឹងជួសជុលល្អនេះកម្មមួយនេះអាចឆប់ឆុងអីទៅទៅអស់តាដែកមួយកម្មនោះទៅបានណាវឹងនោះកម្មឥឡូវនេះដុំមួយនេះមើលមុខនេះមុខដុំណាអត់តឡោកទៀតបើណាអត់វល់ពីមុនឥឡូវវល់ទៅទៅពេលវល់ទៅអាឡែងវាលេងស្អិតហ្នឹងមែននេះដាក់តាខ្លាញ់កូនទីហ្នឹងវល់លែងលឺសងងែងងល់ហ្នឹងតាហាយប្រាប់ខ្ញុំមែនឡើយបើបានគេហើយហ្នឹងប្រហែលជាបងវត្តឈូណាសម្រាប់ខ្ញុំវិញណាតាំងពីរបៀបនៃការគិតរបៀបនៃការនិយាយបងណាបើថាបានចេះច្បាស់វិញនិយាយលឺជាងខ្ញុំឆ្ងាយណាស់លឺខ្ញុំនិយាយលឺមែនទេមិនសំដៅទៅលឺតែសំឡេងទេគេផ្លើទៅទៅចង្អុលនរណាធ្វើជាមួយនរណាហ្នឹងគឺបងទៅហើយត្រឹងមកភាពរងល្អរបស់បងភាពចាស់ទុំរងមានហើយនៅបងផលខ្ញុំនិយាយដើមបងផលជាមិញមានទេមិនជួយតែងាត់ប៉ុណ្ណាទេឬសូមខ្ញុំបបួលទៅកពតហើយទៅកំពង់សួរឲ្យបានត្រឡប់មកវិញអូស្លាប់តាគេស្លាប់តាគេចោលឈូងឲ្យទេគេគាត់ទៅបបួលសោះខ្ញុំក៏អត់យល់អាវាចោលឈូងនេះទៅតែបងអត់យល់ទេទៅតែបងគៀងហុងជាមិញមកទៀតហ៎ខ្ញុំថាបងគៀងហុងឲ្យមកបងចេះសើម្ដងមកគាត់ថាសួរនេះបងទៅមួយទេខ្លាចគេចោលឈូងខ្ញុំក៏ធួសុភាសុភាស្អីគេចោលឈូងនឹងអីគេបងចោលឈូងចូលឈូងទៅបាញ់ចូលឈូងទៅបាញ់ទៅបាញ់ចាំបាញ់ចាំណាបាទសិមិញចាអូយយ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 យកម្រិតរបស់យើងនៅពេលដែលយើងជួបជាមួយមេភូមិមេឃុំស្វ័យទុកស្វ័យខែតអីអាមេតាចាំ20ហ្នឹង
អានេះបញ្ជាដល់អាចប្រើទាំងអំណាចនីតិបញ្ញត្តិរដ្ឋាភិបាលប្រទេសអំណាចតុលាការនិងអំណាចគណៈរដ្ឋត្រីបាន20មាត្រានោះណាហើយបើរៀនកុំបញ្ញត្តិមាត្រា1នឹងតែចេះគ្នាឲ្យអស់មានឧទាហរណ៍បើមានឧទាហរណ៍ណាហើយមានឧទាហរណ៍ថាឥឡូវដូចជាអាញាធរគាត់មកព្រឹកមិញអញ្ចឹងតែយើងយកមាត្រាណាយកទៅប្រើហើយបើគាត់មកកុំទៅស្រីឲ្យគាត់តែយើងគួសួរយ៉ាងម៉េចយើងប្រើសុខចិត្តប៉ូលីសវិញយើងសួរយ៉ាងម៉េចថាទេបើគាត់នេះគឺដឹងថាគាត់បងបងស្ដាប់ថាគាត់សួរយើងបងដឹងថាបើដឹងថាគាត់ជាមេប៉ោះយើងគួសួរអីបើដឹងគាត់ថាជាមេឃុំតែយើងគួសួរអីក្នុងមេត្រាតែមួយហ្នឹងបើដឹងថាគាត់មិនហ្នឹងគឺមានអធិការស្រុកមកតើយើងគួសួរអីចាអាហ្នឹងគេមានចំណុចគួរឲ្យយើងមកថាអង្គុយគិតគ្នាអញ្ចឹងណាប៉ានេះថាឥឡូវតោះមេត្រា21បើមេភូមិមកយើងសួរអីតែអញ្ចឹងមួយថ្ងៃមិនបាយគិតនិយាយអីទេគិតបង្កើតសំណួរយកមេត្រា1ហ្នឹងយកមកអង្គុយបង្កើតសំណួរបើមេឃុំមកតើយើងសួរអីមែនទេហើយតើយើងចេះសួរប៉ានេះយើងចេះចម្លើយបានហើយអូទីហោពលិយមេត្រា35មិញមេត្រា35មិញនិយាយពីអីមេត្រា35មិញសម្រាប់ទៅស្មារតីរបស់ស្មារតីធ្វើសាយធ្វើនយោបាយយ៉ាងសកម្មរបស់យើងសកម្មពេលដែលគាត់ថាអ្នកទាំងអស់គ្នាអត់ឲ្យនិយាយពីនយោបាយទេអូទីហោទេចាំមកព្រះគាត់ថាអត់ឲ្យពលរដ្ឋអត់ឲ្យធ្វើនយោបាយទេចាំមកព្រះទៅដល់បើកបច្ចនានុក្រមសម្រាប់ចង់ជួនណាស់ឲ្យពយលគាត់ធៀមចា៎អូពាក្យនយោបាយគឺជាឧបាយកលដែលធ្វើឲ្យជាតិរីចម្រើនអត់ឲ្យខ្ញុំធ្វើនយោបាយបានន័យថាអត់ចង់ឲ្យខ្ញុំចូលរួមធ្វើឲ្យជាតិរីចម្រើនពិតឬមិនពិតប្រឆាំងបច្ចនានុក្រមឬក៏អត់មិនមែនប្រឆាំងយើងទៀតទេឲ្យគាត់ពាក្យគាត់នោះថ្លឹងមួយបច្ចនានុក្រមហ្មងហ្មងនោះណោះឃើញទេឃើញយើងដកខ្លួនឯងចេញទេយើងដកខ្លួនឯងចេញពីណៃឆ្លោះទេឲ្យគាត់ឆ្លោះជាមួយបច្ចនានុក្រមមកហាមខ្ញុំមិនឲ្យធ្វើនយោបាយបើបច្ចនានុក្រមសម្រាប់ចង់ជួនណាស់ភ្លាមនយោបាយគឺជាការធ្វើឲ្យជាឧបាយកលដែលធ្វើឲ្យជាទីចំប្រើចឹងខ្ញុំសួរថាលោកជាមន្ត្រីហើយនឹងបាច់ណានក្រុមឈូសគ្នាទៅខ្ញុំចូលមើលមានអត់គាត់ជាអ្នកលយហ៎គោរពឬក៏ប្រឆាំងនឹងគេបើវាយយើងវាយយើងអត់ត្រូវយើងចេះគេចមានដូចអេស្អីគេពេជ្រសម្បត្តិណាពេជ្រសម្បត្តិអង្គគេតាំងអង្គដាក់មកឲ្យវាយហើយយើងអត់ចេះរងដូចអីគេអីគេបងអាស្អីគេបើសង្ឃឹមមែនបើអីគេបើសង្ឃឹមបាទតែអាហួរកំពុងឡងខ្ញុំមិនសូវបានមើលច្រើនតែអត់ដែលកាយដាបដាលទេឲ្យពុករបស់បងមិនសើមិនប្រកែយប់មិញមកឡបានជួគ្នាទៅថាគាត់ទៅមើលបដាលហ្នឹងឯងបានខ្ញុំអត់ទៅរំខាននោះចង់ទៅជួបយប់មិញដល់ម៉ែប្រាប់ថាអើយកំពុងតែតាមដានបដាលអញ្ចឹងខ្ញុំមិនបាច់ទៅជួបទេអឺទៅបើទៅរំខានគាត់ទេមែនទេបាច់ភាកព្រមសំមិញឡាយផ្ទាល់ផងអូចាស់ចាស់ទៅទៅបងអពុកខ្ញុំមានឃើញដល់អពុកបងសើមណាអពុកខ្ញុំមើលថាមើលបដាលវិញនិយាយពីដៃជើងរបស់គាត់ហ្នឹងទៅអើយមិនដឹងស្អីខ្លះទេអង្គុយមើលរបស់គាត់សើតើអើនេះវាបានមើលបដាលគេទេពេលចាញ់បងទូទោះឲ្យលើកបងតោះមកវិញតែបែរខ្ញុំចង់បញ្ជាក់មិញបានន័យថាអ្នកទាំងអស់គ្នារៀនណាមិនមែនរៀនចេះតែខ្លួនឯងទេរៀនបង្កើតសំណួរគឺជាមនុស្សដែលបានគិតលើសអំពីមនុស្សធម្មតាបងថាបើច្បាយទៅមកគួរសួរជាមួយនឹងមេតានោះអង្គុយអញ្ចឹងអ្នកតកែយើងអង្គុយទៅចែកគ្នាមេត្រាមួយមួយគឺបកកាតែសំនោះឲ្យតែកាន់តែបកកាសំនោះគឺចេះឆ្លើយសំនោះខ្លួនឯងហើយពួកមនុស្សអាចបកកាសំនោះបានដល់យល់គ្នានឹងមែនអត់គិតជឿជាងមុនតិចទេណាបាទដូច្នេះសិទ្ធិនឹងការអរិយរកិច្ចរបស់ពលរដ្ឋ
នៅក្នុងរដ្ឋធម្មនុញ្ញចាំ20មេត្រាគឺរដ្ឋាភិបាលគឺមានកាតព្វកិច្ច4យ៉ាងតែមិញតើកាតព្វកិច្ចទាំង4នោះមានអីខ្លះសុំឡើងពន្យល់ហូហែឲ្យឡើងឲ្យឧទាហរណ៍ជាលំដាប់លំដោយដូចតទៅអញ្ជើញបែរមុខទាំងនោះមិនបាច់ឈរមកនេះទេនៅក្នុងឯងបែរទាំងនោះបាទតើនិយាយណានិយាយអត់កតាបកិច្ចដែលបងបានលើកឡើងខាងដើមនេះមើលបងតាមខ្ញុំសួរស្អីតែមិញនេះមិញខ្ញុំភ្លេចបាត់ហើយកតាបកិច្ច4យ៉ាងណាកតាបកិច្ច4យ៉ាងរបស់រដ្ឋនៅពេលដែលមានបាទយើងកតាបកិច្ចរបស់រដ្ឋចំពោះការគោរពសិទ្ធិលើសេរីភាពរបស់ប្រជាពលរដ្ឋមានកតាបកិច្ច4យ៉ាងដែលមិនត្រូវបានបកស្រាយបំពេញមិញនេះបើតាខ្ញុំសូមលើកម្ដងទៀតទី1មានការផ្សព្វផ្សាយអញ្ចឹងរដ្ឋត្រូវតែទូរនីតិគាត់ចម្បងគេនឹងត្រូវតែមានការផ្សព្វផ្សាយដល់យើងជាពលរដ្ឋអបរំទាំងអស់ច្បាប់ទាំងអស់ដែលតែត្រូវការប្រើប្រចាំថ្ងៃណាអញ្ចឹងមិនមែនថាយើងមករៀននេះខុសច្បាប់ទេតែគាត់ថាពេលខ្លះគាត់អត់សមបានដឹងអញ្ចឹងគាត់សួរអីចឹងទៅហ្នឹងគឺជាកាតព្វកិច្ចរបស់រដ្ឋហ្នឹងហើយយើងជាពលរដ្ឋក៏ត្រូវតែមានសិទ្ធិចូលរួមត្រូវតែរៀនសហការជាមួយនឹងមន្ត្រីដែរទោះបីជាគាត់ទៅបានបរិញ្ញាបត្រក៏ដោយប៉ុន្តែយើងជាយមរៀនដល់ខ្លួនឯងជារៀនជាមួយគ្នាណាអាហ្នឹងទី1ហើយអាហ្នឹងគឺជាប្រយោជន៍ដល់សង្គមជាតិយើងមែនទែនការអប់រំសកស្ាយរៀនយើងហងៃហ្នឹងគឺវាមានសារៈសំខាន់ខ្លាំងមែនទែនណាដើម្បីជួយអភិវឌ្ឍជាតិយើងឲ្យកាន់តែរីកចម្រើនណាហើយទី2ហ្នឹងគឺការគោរពការគោរពនឹងបើយើងនិយាយចំពោះរដ្ឋគឺគាត់នឹងបងស្រមបានលើកឡើងដែរគឺរដ្ឋត្រូវតែមានការគោរពសិនការគោរពបានការគោរពទៅបានគឺប្រើតែរដ្ឋជាច្បាប់បើសិនជាគាត់ជាមន្ត្រីគាត់គឺជារដ្ឋដែលគាត់អត់ជាច្បាប់ហើយបើគាត់មកឃើញបើយើងជាពលរដ្ឋយើងជាច្បាប់គាត់អត់ជាច្បាប់អាហ្នឹងវាមានអ្វីកន្លែងគឺមានន័យថាអត់ស្របគ្នាអត់ស្របគ្នាហើយគាត់ក៏និយាយទៅមួយខាងណាបងប៉ុន្តែយើងមានអត្តភាពជាងគាត់បើសិនជាគាត់អត់ចេះណាប៉ុន្តែបើសិនជាគាត់ចេះគឺស្របគ្នាហើយប៉ុន្តែបើយើងចេះល្អសម្រាប់យើងអត់ជាពលរដ្ឋបើគាត់អត់ចេះហ្នឹងជារឿងរបស់គាត់ណារឿងរបស់គាត់ប៉ុន្តែបើយើងជាពលរដ្ឋដែលយើងជាអ្នកចេះគឺល្អសម្រាប់យើងអញ្ចឹងហេតុអីបានញោមខ្ញុំចូលរួមជាមួយលោកពូអ្នកមីងទូទាំងក្រុងដែលខ្ញុំអាចធ្វើបានខ្ញុំមើលឃើញថាពេលដែលពលរដ្ឋចេះច្បាប់ទៅតំបន់នីមួយៗដែលយើងបានជួបនោះគឺអំណាចខ្លាំងមែនទែនហើយគេសួរថាចូលអានឯងទៅនោះប្រាក់ខែគេមិនគេសួរនោះអក្រក់ទេដូចថាគាត់អត់ដឹងទាំងមិត្តភ័ក្តិទាំងបងប្អូនអីផ្សេងៗគាត់មើលថាខ្ញុំនឹងបានលុយបានអីច្រើនណាស់តែសម្រាប់ខ្ញុំមើលឃើញថាពេលដែលពលរដ្ឋចេះច្បាប់គឺវាអំណាចហើយយើងចូលរួមទាំងអស់គ្នាដូចថាឲ្យយើងចូលរួមគឺយើងចង់ឲ្យប្រទេសជាតិយើងកាន់តែរីកចម្រើនថាគាត់ពេលដែលយើងចេះច្បាប់យើងចូលរួមគោរពនីមួយនីមួយដែលលោកពូអ្នកមីងចេះហ្នឹងទោះថាពេលដែលលោកពូអ្នកមីងចេះទាំងអស់តើពូលោកពូអ្នកមីងបំពេញច្បាប់បានអត់តើអណីតិចមែនទេស្ទើរតែអត់មានហើយធ្វើឲ្យភូមិភូមិនីមួយនីមួយកាន់តែរីកចម្រើនហើយសូម្បីតែផ្ទះដែលគាត់ឧទាហរណ៍ខ្ញុំទៅជួបតែនៅខាងសៀមរាបដែលគាត់ជាជនជាតិដើមដែលដាច់សញ្ញាដែលខ្វះខាតហ្នឹងណាព្រឹទ្ធិពេលដែលអត់ចេះហើយនឹងចេះខុសគ្នាឆ្ងាយមន្ត្រីពេលដែលគាត់និយាយជាមួយពលរដ្ឋដែលចេះទោះបីជាគាត់អត់មានឬក៏តែគាត់ខ្វះខាតទូទៅមិនក៏ដោយមន្ត្រីបដិអយ្យបត្តិភ្លាមពេលដែលពលរដ្ឋចេះ
អានេះគឺជារឿងមួយដែរគេហៅថាពេលពលរដ្ឋចេះគឺមានអំណាចផងហ្នឹងណាអានេះខ្ញុំនិយាយពីអំពីយើងចេះអញ្ចឹងខ្ញុំប្រឹងថាអានេះហើយបើខ្ញុំត្រូវតែចូលរួមយ៉ាងសកម្មមែនទែននឹងស្របតាមវិការទី35ហ្នឹងអញ្ចឹងយើងនិយាយអំពីការពារបន្តទៀតការពារអញ្ចឹងចំពោះមន្ត្រីគឺគាត់ឧទាហរណ៍មានករណីរំលោភដីធ្លីដែលបងស្រមានលើកដើមខាងដើមហ្នឹងឬក៏បញ្ហាអីមួយក៏ដោយក្នុងសង្គមប្រទេសជាតិយើងមន្ត្រីត្រូវតែការពារយើងជាពលរដ្ឋជាចម្បងគេសួរថាប៉ុន្តែឧទាហរណ៍ថាករណីដែលគេធ្វើខុសពីហ្នឹងជារឿងរបស់គេប៉ុន្តែយើងដឹងហើយយើងបានដឹងពេលដែលយើងបានរៀននេះប៉ុន្តែគេខុសអាហ្នឹងគេអ្នកខុសប៉ុន្តែសួរថាពេលដែលយើងចេះគឺយើងបានដឹងហើយអ្នកពូនេះមីងអញ្ចឹងអាពេលដែលយើងចេះនេះអលឹះពេលអ្វីដែលយើងចេះនេះយើងអាចធ្វើអីបានលើពេលអ្វីដែលយើងចេះគឺយើងអាចបដិងបានគឺយើងអាចយកច្បាប់នឹងគឺយើងអាចទៅបកស្រាយដល់ច្បាប់ជាមួយគាត់បានអាហ្នឹងណាពេលដែលពលរដ្ឋជាច្បាប់គឺវាមានសារៈសំខាន់ហើយប្រយោជន៍យើងកម្រិតនេះឯងណាបងប្អូនហើយមួយទៀតបំពេញអញ្ចឹងមិនពេញបន្ថែមសម្រាប់មន្ត្រីអញ្ចឹងឧទាហរណ៍ថាផ្លូវនេះអត់ទាន់មានបេតុងបើគាត់ដឹងអំពីកតាបកិច្ចខ្លួនឯងហើយបើមានថវិកាសម្រាប់រត់ផ្ដោគាត់សំរុំបើគាត់មានឋានតៈឬក៏ក្នុងការធ្វើអានឹងគាត់ចាប់ដើមធ្វើប៉ុន្តែបើនឹងមានការខកខានអានឹងសម្រាប់គាត់ចុះបើយើងជាពលរដ្ឋបើមានឃើញការខកខានវិញយើងអាចចូលរួមបានមែនយើងទៅធ្វើទៅអីមិនក៏ហេឧទាហរណ៍ណាអង្គភូមិទាំងអស់អញ្ចឹងនិយាយថាអេអានឹងកតាបកិច្ចរបស់អានទេហេត្រូវធ្វើការទៀតនេះខ្ញុំនិយាយវាថាបន្តិចណាអត់ទេឲ្យគាត់ទៅមើលនៅក្នុងច្បាប់រដ្ឋបាលភូមិបាលសង្កាត់បងប្អូននឹងយល់អំពីកតាបកិច្ចខ្លួនឯងក្នុងនាមយើងជាពលរដ្ឋចូលរួមអភិវឌ្ឍនៅក្នុងភូមិឃុំយើងនីមួយៗអានេះខ្ញុំតែបានអាននឹងមេត្រាខ្លីៗដែលខ្ញុំបានដឹងណាហើយវាអត់មានខុសទេយើងនិយាយភាសាសាមញ្ញចឹងគាត់ភាសាច្បាប់សាមញ្ញចឹងគាត់យល់ហើយវាអត់ខុសច្បាប់ទៀតចា៎ហើយគេអត់មានកលឹះណាចាប់យើងបានដូចហ្នឹងយើងអត់មានភាសាជេរទាំងអស់មកអត់មានកំហុសកំមានអត់មានកំហុសអីទេបើគេរកគេក៏បានគេរកវាអត់មានកំហុសវាមានកំហុសទេព្រោះកំហុសអត់ឃើញអញ្ចឹងបងប្អូនខ្លះគាត់នៅតែគិតថាខ្ញុំមករៀនក៏ទៅតិចគេអញ្ចឹងតិចគេអញ្ចឹងខ្ញុំប្រាប់ថាខ្ញុំវាអត់មានកំហុសហើយបើទីហោបើគេចាប់ក្នុងករណីមួយមួយយើងយកស្បតការពីខ្លួនឯងដែរយើងវាមិនមែនអត់មានរណាំងទេណាហើយខ្ញុំចង់លើកទឹកចិត្តថានេះវាមិនមែនជាយើងជាអាចក្រោះហើយយើងអាពាកហ្នឹងវាមិនមែនជាអ្វីដែលយើងពេកខ្លាចខំចង់ជួយរំលែកចិត្តឲ្យថាបើយើងនិយាយអញ្ចឹងសំបីតែការរៀនយើងលែងហ៊ានរៀនហើយណាបងប្អូនសំបីតែយើងគិតតែប៉ុណ្្នឹងខ្ញុំគិតថាអ្នកដែលគាត់បានគិតអញ្ចឹងសំបីតែអានគាត់លែងហ៊ានអានហើយពួកគាត់គិតខ្លាចមុនបាត់ឯហ្នឹងប៉ុន្តែយើងជាយើងអានទៅជាយើងរៀនទៅយើងនឹងឃើញអំណាចរបស់យើងយើងនឹងប្រឹងយើងចូលអ្នកណាតឲ្យបងសន្សើមម្ចាស់ទៀតសិនខ្លាំងណាស់ខ្ញុំបញ្យល់តែ4 10នាទីគេបញ្យល់អស់20នាទីលើតោះបងសន្សើមម្ដងមកចាប់ផ្ទះសុំជើងអត់ទេបញ្យល់តាមពាក្យខ្លួនឯងតាមពាក្យខ្លួនឯងល្អជាងពេលដែលនៅក្នុងរដ្ឋធម្មនុញ្ញគេសរសេរអំពីសិទ្ធិមនុស្សទាំងអស់ហ្នឹងបានន័យថារដ្ឋត្រូវទទួលខុសត្រូវហើយពេលដែលរដ្ឋទទួលខុសត្រូវហ្នឹងរដ្ឋមានកាតព្វកិច្ច4យ៉ាងដើម្បីការពាររដ្ឋធម្មនុញ្ញហ្នឹងឲ្យយើងជាពលរដ្ឋមានសិទ្ធិចោះដល់សុំជើងបងតើចេញច្បាប់ឬចេញនី
តិវិធីអ្វីមួយគឺយើងត្រូវផ្សព្វផ្សាយទៅដល់ពលរដ្ឋជាមុនហ្នឹងយើងចាប់តាមអនុវត្តចាចាហើយទីពីរទៀតគឺការគោរពការគោរពនេះបើសិនជាគ្រប់ស្ថាប័ននៃរដ្ឋទាំងអស់ស្ថាប័នធំទាំង3ហ្នឹងគាត់មិនចេះច្បាប់ណាមួយដែលគាត់ត្រូវអនុវត្តទេតើគាត់អាចនឹងគោរពបានអត់ចាលុះណាតែគាត់ចេះពីមុនសិនចាហើយទី3ទៀតគឺការការពារការការពារនេះគឺអញ្ញាធម៌និងមន្ត្រីមានសមត្ថកិច្ចទាំងអស់ចាគ្រប់មូលដ្ឋានរបស់ទី3ហ្នឹងក៏រដ្ឋាភិបាលដែរចាត្រូវមានកាតព្វកិច្ចការពារចាច្បាប់ហ្នឹងចាការពារបានន័យថាយើងមិនរំលោភឬក៏យើងត្រូវចាដូចថាដាច់ខាតណាត្រូវធ្វើឲ្យបានណាណាទៅតាមច្បាប់បញ្ញត្តិត្រូវឯងចាមិននឹកយកមនោសញ្ចេតនាទៅអាកាថាអីហ្នឹងបងអូនអញឯងវិញគុំធ្វើទៅលើវាហ្នឹងបងអូនបោះមិនប៉ោឯងបងអូនរបស់មិនត្រង់ឯងចាអាហ្នឹងអត់មានអញ្ចឹងឯងចាគឺការពារគឺធៀបដាច់ខាតរបស់ច្បាប់ចាបានន័យថាច្បាប់ចាយមកយ៉ាងណាយើងត្រូវមានសមត្ថកិច្ចហ្នឹងដើម្បីការពារតាមកំណត់នៃច្បាប់ហ្នឹងចាទី4គឺការបំពេញបន្ថែមអញ្ចឹងចាកតាបកិច្ចរបស់រដ្ឋក្នុងការបំពេញបន្ថែមហ្នឹងចាគឺមានការធ្វើជាហេដ្ឋារចនាសម្ព័ន្ធផ្សេងៗចាគឺជាកតាបកិច្ចរបស់រដ្ឋហើយការបំពេញបន្ថែមដូចជាចាបើចំពោះប្រជាពលរដ្ឋគាត់អាចជាអ្នកណាដែលមានស្នាដៃល្អអ្នកណាដែលមានភាពសកម្មនៅក្នុងការជួយសង្គមជាតិអីហ្នឹងរដ្ឋក៏អាចបំពេញបន្ថែមចាដោយការលើកទឹកចិត្តដោយការឲ្យចាយលើជាគំរូស្នាដៃដែលពលរដ្ឋនៅក្នុងមូលដ្ឋានយើងមួយណានៅក្នុងសង្គមយើងហ្នឹងឲ្យគាត់មានកម្លាំងចិត្តក្នុងការសកម្មនៅក្នុងចាការផ្សព្វផ្សាយច្បាប់ឬក៏ការការពារច្បាប់របស់ហ្នឹងចាហ្នឹងហើយព្រោះអីហ្នឹងគាត់ចូលរួមចំណែកក្នុងនាមពលរដ្ឋតែរដ្ឋក៏ត្រូវលើកទឹកចិត្តគាត់ឲ្យគាត់ធ្វើការរបស់គាត់ដែលគាត់បានបំពេញរួចហើយហ្នឹងឲ្យកាន់តែសកម្មហើយនឹងមានទឹកចិត្តបន្ថែមទៀតអញ្ចឹងណាចាអញ្ចឹងសូមអរគុណដូច្នេះសរុបមករដ្ឋមានកាតព្វកិច្ចមួយយ៉ាងចាមានកាតព្វកិច្ចមួយយ៉ាងចាគឺអប់រំសព្វផ្សាយច្បាប់ហើយគោរពច្បាប់ការពារនិងបំពេញបំណងតាមអរគុណអ្នកបងមុននឹងប្រកាសទៅបើរដ្ឋមិនបំពេញទាំងអស់ហ្នឹងទេតើយើងពលរដ្ឋអាចធ្វើអីបានក្នុងករណីកតាបកិច្ចទាំង4ហ្នឹងករណីកតាបកិច្ចទាំង4របស់រដ្ឋទាំងអស់ខាងលើព្រោះយើងក៏ជាចំណែកនៃរដ្ឋដែរគឺយើងគឺជាប្រជាពលរដ្ឋដែលរស់នៅក្នុងរដ្ឋមួយអញ្ចឹងហើយយើងជាអ្នកចាមានសិទ្ធិហើយនឹងករណីកិច្ចដែលត្រូវជ្រើសរើសពួកគាត់ជាតំណាងរបស់ពួកយើងតែបើសិនជាពួកគាត់មិនធ្វើទៅតាមអ្វីដែលច្បាប់បានចែងច្បាប់បានកំណត់នោះទេគឺយើងមានសិទ្ធិចាមានសិទ្ធិធ្វើទាំងអស់នឹងដូចគ្នាដែរចាហ្នឹងហើយមានសិទ្ធិបំពេញអា4យ៉ាងនឹងទាំងអស់ដូចគ្នាចាពីព្រោះអីវាជាចំណាយរបស់ជាតិកាលណាដែលយើងអប់រំសព្វផ្សាយច្បាប់នេះទៅវាធ្វើឲ្យមនុស្សនឹងចាមានចំណេះដឹងផ្នែកច្បាប់ទាំងអស់គ្នាហើយប្រទេសជាតិយើងនឹងរីកចម្រើនលឿនដោយគ្មានអំពើឆ្គាំឆ្គងនឹងច្បាប់អរគុណអរគុណបងហើយតទៀតហ្នឹងលីងម្ដងចុះឲ្យបងសើមអញទេឲ្យអ្នកណាទេឲ្យអ្នកណាហៅអ្នកណាក៏បានដែរទុកឲ្យបងចឹងអល់ឥឡូវអីគេខារំពាត់ទឹកផងរត់ទៅវិទ្យមុនចឹងអល់ទៅណាអ្នកហ្នឹងឡើងប
បើសិនជាគេឲ្យខ្ញុំប្រើរំពាត់ទឹកពេលនេះខ្ញុំសូមចង្អុលទៅលោកប្អូនបណ្ឌិតចា៎អឺអឡាយើងស្គាល់ហើយស្គាល់អត់មានបើតែកើតអង្គុយបានអង្គុយបានអូនបណ្ឌិតតកបាទលើកទួបងស្អីដាក់ក្នុងពេលកែវហើយនៅក្នុងសំភិសញ្ញាទីក្រុងប៉ារីសទាំងអស់ទូទាំងក្នុងប្រទេសនិងក្នុងលោកហើយនឹងបងប្អូនខាងកកែវបាទអ្វីដែលខ្ញុំចាអារម្មណ៍គឺនៅខ្សែ3កតបកតបកិច្ច4យ៉ាងរបស់រដ្ឋគឺទី1ត្រូវផ្សព្វផ្សាយចឹងតាមផ្សព្វផ្សាយនឹងគោលដៅអ្វីដែលថាផ្សព្វផ្សាយនឹងផ្សព្វផ្សាយពីអ្វីចាឧទាហរណ៍ផងខ្ញុំគិតថាអ្វីដែលត្រូវផ្សព្វផ្សាយគឺច្បាប់ព្រោះរាល់ការដឹកនាំរបស់មន្ត្រីរបស់រដ្ឋគឺត្រូវគោរពច្បាប់ត្រូវផ្សព្វផ្សាយច្បាប់ដើម្បីឲ្យប្រជាពលរដ្ឋបានយល់ដឹងអំពីច្បាប់ហើយពេលពលរដ្ឋបានយល់ដឹងអំពីច្បាប់គឺពលរដ្ឋអត់មានធ្វើខុសច្បាប់អត់បានធ្វើខុសច្បាប់ដោយអចេតនាបាទសូមអរគុណហើយទី2ការគោរពអញ្ចឹងបើពលរដ្ឋចេះច្បាប់ហើយបើមន្ត្រីបានបង្រៀនច្បាប់ផ្សព្វផ្សាយច្បាប់ដល់ពលរដ្ឋហើយគឺពលរដ្ឋចេះគោរពពេលណាពលរដ្ឋចេះគោរពគឺពលរដ្ឋបានកាត់បន្ថយនៅការប៉ះពាល់គ្នាឬក៏រំលោភបំពានគ្នាដោយអចេតនាណាមួយដែលប៉ះពាល់ដល់ច្បាប់ជាតិរបស់ខ្លួនទី2ការបំពេញបន្ថែមអូការពារអញ្ចឹងរាល់បាទសំតោទី3គឺការពារអញ្ចឹងរាល់ទូនីតិរបស់រដ្ឋអង្គការរដ្ឋរបស់រដ្ឋគឺការពារប្រជាពលរដ្ឋអញ្ចឹងរាល់ការដែលមន្ត្រីឬក៏រដ្ឋដែលត្រូវការពារពលរដ្ឋព្រោះមានចែងក្នុងច្បាប់ហើយថាប្រជាពលរដ្ឋជាម្ចាស់អញ្ចឹងទោះបីពលរដ្ឋមានខុសដោយប្រការណាមួយឬក៏មិនសមស្របដោយប្រការណាមួយក៏ត្រូវតែការពារពលរដ្ឋមុនសិនដែរព្រោះពលរដ្ឋជាជនដែលទន់ខ្សោយអញ្ចឹងមានតែខាងមន្ត្រីរដ្ឋឬថាបានរដ្ឋបានមកត្រូវតែការពាររបស់ប្រជាពលរដ្ឋបានឧទាហរណ៍មួយមកបងបាទឧទាហរណ៍ថាបើសិនជាមានការរំលោភបំពានដោយពីក្រុមហ៊ុនឬក៏ពលរដ្ឋមានអំពីដីធ្លីគឺត្រូវតការពារពលរដ្ឋមន្ត្រីត្រូវការពារបែរមុខមកមន្ត្រីបែរមុខមកក្រុមហ៊ុនហើយការពារពលរដ្ឋដោយប្រើច្បាប់ហើយសម្រាប់ដោយវិធីយ៉ាងណាគឺត្រូវសម្រាប់ដោយតុលាការបាទអញ្ចឹងការបំពេញបន្ថែមអញ្ចឹងការបំពេញបន្ថែមនេះខ្ញុំគិតថាដែលបន្ទាប់ពីមន្ត្រីរដ្ឋដែលគាត់បានកសាងរួចឬបើគាត់មិនបានកសាងគឺប្រជាពលរដ្ឋហ្នឹងត្រូវជួយគ្នាអត់មើលបំណាំបាទសូមអរគុណចុះបើសិនជាកតបកិច្ចទាំង4ហ្នឹងរដ្ឋអត់ធ្វើយើងធ្វើអីយើងនិយាយពលរដ្ឋទាំងការគោរពបានមានកតាបកិច្ច4យ៉ាងផ្សព្វផ្សាយការគោរពការពារនិងបំពេញបន្ថែមបើសិនជារដ្ឋមន្ត្រីរដ្ឋគាត់មិនបានមានធ្វើមិនបានធ្វើគឺប្រជាពលរដ្ឋគឺជាអ្នកធ្វើបានបបួលគ្នាធ្វើដោយសាមគ្គីបាទអរគុណ
អរគុណកបងបាទអរគុណអាលោកពូវ៉ាន់ឈូអរគុណអញ្ជើញលោកពូជួយបកស្រាយនៅក្នុងខ្លឹមសារកតបកិច្ច4យ៉ាងរបស់មន្ត្រីផងរបស់អង្គការកតបកិច្ច4យ៉ាងដែលរដ្ឋត្រួតបំពេញបាទជំរាបសួរបងប្អូនជំនួមភាសាទាំងអស់ទាំងខ្មែរលើខ្មែរក្រៅខ្មែរកណ្ដាលហើយជាមួយបងប្អូនលើពិភពលោកទាំងជនជាតិខ្មែរខ្មែរលើពិភពលោកជនជាតិខ្លួនទាំងអស់គ្នានិយាយឲ្យតែខ្មែរទាំងពិភពលោកបាទខ្ញុំសូមបកស្រាយអំពីកតបកិច្ចទាំង4យ៉ាងរបស់រដ្ឋដែលត្រូវបំពេញទី1គឺការផ្សព្វផ្សាយអប់រំការផ្សព្វផ្សាយអប់រំគឺថារដ្ឋមានតួនាទីផ្សព្វផ្សាយអប់រំអវិជ្ជាពលរដ្ឋចេះយល់ដឹងអំពីច្បាប់មិនថាច្បាប់ច្បាប់រដ្ឋធម្មនុញ្ញឬក៏ច្បាប់អ្វីទេឲ្យតែច្បាប់ដែរសម្រាប់ការពារពលរដ្ឋឲ្យពលរដ្ឋចេះយល់ដឹងចំណែកទី2ការគោរពការគោរពមន្ត្រីគឺត្រូវតែគោរពច្បាប់ពលរដ្ឋក៏គោរពច្បាប់ដូច្នេះបើមន្ត្រីគោរពច្បាប់មន្ត្រីតតចេះច្បាប់ហើយបើចង់ចេះច្បាប់តតយើងរៀនច្បាប់ហើយបើយើងមិនរៀនច្បាប់ទេយើងក៏មិនដឹងថាច្បាប់ជាអ្វីហើយយើងធ្វើមិនយើងគោរពកើតបាទអញ្ចឹងថាបើចង់គោរពគឺត្រូវតចេះច្បាប់ទាំងអស់គ្នាទើបយើងគោរពគ្នាទៅវិញទៅមកវាមិនបង្កើតឲ្យមានបញ្ហាកើតឡើងបានទេចំណែកទី3គឺការការពារការការពារច្បាប់ចែងមកគឺដើម្បីការពារពលរដ្ឋការពារប្រទេសជាតិដូច្នេះច្បាប់មិនមែនយកទៅការពារជនពាលការពារមនុស្សដែលជាគំនិតសត្វដេរឆាទេគឺសម្រាប់តែការពារប្រជាពលរដ្ឋស្រុកត្រង់ការពារអ្នកដែលគោរពច្បាប់ណាដូច្នេះការការពារនេះឧទាហរណ៍បើសិនជាមានក្រុមហ៊ុនឬក៏បុគ្គលណាម្នាក់មានបនស័កឋានៈគង់គួរហើយរំលោភទៅលើពលរដ្ឋដូច្នេះមន្ត្រីដែលជាកម្លាំងការពារពលរដ្ឋគឺការពារពលរដ្ឋហ្នឹងមិនមែនយកមកជុំពលរដ្ឋឲ្យធ្វើបាបពលរដ្ឋទេសពថ្ងៃនេះមានមួយចំនួនដែលឃើញថាបំពានលើច្បាប់យ៉ាងធ្ងន់ធ្ងរប៉ុន្តែអ្នកទាំងនោះមិនដឹងថាខ្លួនឯងរំលោភច្បាប់ទេបាទមិនត្រីទេព្រោះមន្ត្រីមិនចេះរំលោភច្បាប់ទេបាទបាទហើយចំណែកទី4ក្នុងការបំពេញកតបកិច្ចបំពេញរបស់រដ្ឋគឺឧទាហរណ៍មានការខ្វះខាតជាពលរដ្ឋមានការខ្វះខាតគឺរដ្ឋជាអ្នកគាំពារបំពេញរាល់ការខ្វះខាតរបស់ពលរដ្ឋឧទាហរណ៍បើមានគ្រួសារក្រីក្រមួយដែលមានសមាជិកក្នុងគ្រួសារឆ្លាប់អញ្ចឹងទៅហើយគាត់គ្មានលុយធ្វើបុណ្យអញ្ចឹងរដ្ឋអាជ្ញាធរមូលដ្ឋានគ្រប់គ្រងនៅមូលដ្ឋានជាអ្នកដោះស្រាយបញ្ហានេះជូនប្រជាពលរដ្ឋបាទខ្ញុំមានតែប៉ុណ្្នឹងអរគុណចុះក្នុងករណីដែលគាត់ថាបែងទាំង4ករណីតែយើងធ្វើអីទាំងក្នុងករណីទាំង4ដែលខ្ញុំបាននិយាយនេះបើសិនជារដ្ឋមិនធ្វើមានតែយើងប្រជាពលរដ្ឋនឹងហើយនាំគ្នាធ្វើឧទាហរណ៍ផ្លូវដែលផ្លូវជាផ្លូវសម្រាប់យើងដើរទាំងអស់គ្នាបើរដ្ឋមិនធ្វើយើងប្រជាពលរដ្ឋសហការគ្នាយើងជុំជ្រែងគ្នាជួយធ្វើវត្តអារាមវត្តអារាមបើរដ្ឋមិនធ្វើយើងប្រជាពលរដ្ឋនាំគ្នាកសាងវត្តទៀត
ចឹងយើងជាវិជាពលរដ្ឋគឺជាម្ចាស់ប្រទេសហើយយើងនាំគ្នាធ្វើបានទាំងអស់ហ្នឹងយើងសាមគ្គីនេះធ្វើបានចា៎សូមអរគុណបាទកែរោគធម្មតាឆ្លាញ់អ្នកណាឆ្លាញ់អ្នកណាពត់ទៅអោយអ្នកណាដល់បងឯងមកនោះមិនដល់ជួយដៃបាទខ្ញុំសូមគោរពដល់បងប្អូនជនរួមជាតិទាំងអស់ទីតកលោកបាទខ្ញុំរៀងបាទប្រកាសនេះរដ្ឋមានភារកិច្ចទី4យ៉ាងទី1គឺការផ្សព្វផ្សាយគឺរដ្ឋត្រូវមានតួនាទីផ្សព្វផ្សាយដល់ប្រជាពលរដ្ឋរៀងពីច្បាប់ជាតិច្បាប់របស់រដ្ឋធម្មនុញ្ញនិងច្បាប់នានាទី2ការគោរពរដ្ឋមានតួនាទីគោរពប្រជាពលរដ្ឋគឺរៀងច្បាប់រដ្ឋធម្មនុញ្ញច្បាប់នានាទាំងអស់បាទទី3ការពារគឺរដ្ឋមានតួនាទីការពារប្រជាពលរដ្ឋដែលមានចំណុះគ្នាជាមួយនឹងក្រុមហ៊ុននានាផ្សេងផ្សេងរដ្ឋត្រូវជួយការពារដល់ប្រជាពលរដ្ឋចំណែកទី4ការបំពេញនេះពេលណាដែលប្រជាពលរដ្ឋមានការខ្វះខាតអ្វីមួយគឺប្រតិកម្មក្រីក្ររដ្ឋត្រូវមានតួនាទីជួយបំពេញឲ្យគាត់មានលទ្ធភាពនឹងធ្វើការងារចិញ្ចឹមជីវិតប្រកបរបរចិញ្ចឹមជីវិតបងប្អូនអរគុណបាទអរគុណតើបងផលតែបងសុភ័ក្រឡើងបងគាត់ទៅបាច់ចង្អុលទៅដល់ហ្មងបាទមកសូមរំលងកាយវិចារចិត្តពេញទវិជ្ជាពុទ្ធប្រកបជំរាបសួរបងប្អូនជំរាបសួរខ្មែរខ្មែរទាំងអស់ទីជនសកលលោកបាទឥឡូវខ្ញុំមករៀនកិច្ចព្រមព្រៀងលោកគ្រូគាត់បានបង្រៀនរដ្ឋធម្មនុញ្ញរដ្ឋធម្មនុញ្ញកិច្ចព្រមព្រៀងក៏រៀនដែរប៉ុន្តែថ្ងៃបន្តិចទៀតឥឡូវនិយាយពីករណីកិច្ចរបស់ប្រជាពលរដ្ឋនេះក៏ករណីកិច្ចពលរដ្ឋនិងករណីកិច្ចរបស់រដ្ឋបាទរដ្ឋត្រូវមានសិទ្ធិស្បស្រាយបាទបើពលរដ្ឋមិនចេះច្បាស់ត្រូវរដ្ឋបង្រៀនពន្យល់ឲ្យពលរដ្ឋចេះបាទដូចជាច្បាប់ជាតិច្បាប់អន្តរជាតិនឹងកិច្ចព្រមព្រៀងហ្នឹងហើយពីច្បាប់សកលលោកមានរដ្ឋធម្មនុញ្ញច្បាប់ជាតិពីច្បាប់កម្ពុជារបស់ជាតិគឺរដ្ឋធម្មនុញ្ញកម្ពុជាច្បាប់កម្ពុជាមានន័យថាគោលហ្នឹងមួយគោលការកម្ពុជាមានតែមួយគោរពនិយាយពីគោរពច្បាប់បើយើងមិនចេះច្បាប់ទៅគោរពមិនអញ្ចឹងតោះគោរពហ្នឹងមានន័យថាយើងចេះសិនរៀនមុននឹងចេះរៀនហើយបានចេះហើយគោរពដូចជាស្តាប់បរាជរអញ្ចឹងបើយើងប្រទេសកម្ពុជាយើងប្រកាន់ស្ដាប់យើងហើយបើយើងបើទៅឆ្វេងហើយយើងស្តុកឲ្យឈប់យើងមិនឈប់មិនតបទេបុកស្លាប់អស់ហើយបាទហ្នឹងគោរពហើយការពារឧទាហរណ៍ថាមន្ត្រីពលរដ្ឋឆ្លោះមួយនឹងឧទាហរណ៍ថាពលរដ្ឋឆ្លោះមួយក្រុមហ៊ុនមន្ត្រីទៅបែរមុខទៅក្រុមហ៊ុនដាក់ខ្នងមកពលរដ្ឋដើម្បីអីដើម្បីការពារពលរដ្ឋកុំឲ្យឆ្លោះពីមួយក្រុមហ៊ុនលុះត្រាតកាងារនឹងបានជាសម្រាប់លុះត្រាតកាងារនឹងបានជាប្រមល់មានផលប្រយោជន៍ខ្លួនមកមានផលប្រយោជន៍ពលរដ្ឋនឹងក្រុមហ៊ុនឆ្លោះគ្នាយកទៅប្តឹងទៅតុលាការបាទហើយបំពេញបន្ថែមពលប្រជាពលរដ្ឋត្រូវបំពេញបន្ថែមវាថាពលរដ្ឋមិនចេះច្បាប់យើងត្រូវសួរមន្ត្រីរដ្ឋងល់អីត្រូវសួរហើយបើពលរដ្ឋមិនសួរយើងមិនចេះត្រូវរៀនបាទ
អរគុណណាស់ខ្ញុំបងតោះអ្នកម្ដាយចុងក្រោយម្ដាយកុំចង់ឃើញណាបាទអត់រួចជួនេះបាយទាំងនោះបាយទាំងនោះឲ្យបានមើលមុខបងប្អូនតែមកនេះបាទសំនួរតារ៉ែនេះនេះគឺជាក្បួនវឹកហាត់ណាបងប្អូនវាជាក្បួនវឹកហាត់បានន័យថាម្នាក់ម្នាក់គឺចាប់ដើមប្រើអំណាចនៃសម្លេងខ្លួនឯងបើស្រាប់បានអីខំប្រឹងនិយាយនឹងទៅថ្ងៃក្រោយគង់បាននិយាយបានសរសើរចំណឹងទៀតហើយណាតោះឥឡូវអញ្ជើញខ្មែរលើខ្មែរកណ្ដាលខ្មែរទីទាំងសកលលោកថ្ងៃនេះជាងថ្ងៃនេះខ្ញុំសូមមកបកស្រាយព្រោះអីមករៀនបើកវគ្គបណ្ដុះបណ្ដាលនៅខេត្តតាកែវស្រុកបូរីយុលសាគុំគោពូភូមិអ្នកតាត្បាក់ជាងរៀនអំពីច្បាប់រដ្ឋធម្មនុញ្ញនឹងឥឡូវកតវិរដ្ឋកតបកិច្ចរបស់រដ្ឋមាន4យ៉ាងហ្នឹងឯងអញ្ចឹងរដ្ឋត្រូវមានកាតព្វកិច្ចផ្សព្វផ្សាយអំពីច្បាប់ដល់ប្រជាពលរដ្ឋហ្នឹងហើយព្រោះអីកាតព្វកិច្ចរបស់រដ្ឋគឺបំរៀនច្បាប់ដល់ពលរដ្ឋហ្នឹងហើយពីរគោរពការគោរពនេះគឺរដ្ឋមន្ត្រីទាំងអស់ត្រូវចេះច្បាប់ហើយគោរពច្បាប់ហ្នឹងហើយគោរពច្បាប់តាមបីគោរពច្បាប់ដល់តែមន្ត្រីចេះច្បាប់ដែរហ្នឹងហើយបានប្រកាសហើយការពីឬការពីពលរដ្ឋហើយការពីពលរដ្ឋដូចជាពលរដ្ឋមានបញ្ហាដីភ្លីបញ្ហាអរអ្វីមួយដូចមានគេរំលោភពលរដ្ឋអីចឹងទៅហ្នឹងមានក្រុមហ៊ុនរំលោភដល់ប្រជាពលរដ្ឋចឹងទៅយើងជាមន្ត្រីត្រូវការពីពលរដ្ឋណាបាទត្រូវការពីពលរដ្ឋហើយបំពេញបន្ថែមគឺអ្វីដែលដូចថាកាតព្វកិច្ចរបស់មន្ត្រីត្រូវបំពេញបន្ថែមមើលសមាជិកកាតព្វកិច្ចទាំង4យ៉ាងនេះមន្ត្រីមិនធ្វើទេគឺយើងជាពលរដ្ឋចូលរួមណាហើយចូលរួមយ៉ាងសកម្មទាំងអស់គ្នាគឺនាំគ្នាតបតាយច្បាប់ដល់ពលរដ្ឋផ្សេងផ្សេងនាំគ្នាគោរពច្បាប់ដែលយើងចេះច្បាប់ហើយហ្នឹងយើងត្រូវចេះគោរពច្បាប់ហ្នឹងហើយហើយនឹងការពារពលរដ្ឋគ្នាឯងហ្នឹងយើងត្រូវចេះការពារទៅតាមច្បាប់ហ្នឹងហើយយកច្បាប់ជាគោលចា៎ចឹងឲ្យសូមអរអរគុណណាស់តោះឥឡូវសូមឲ្យសុភាជាអ្នកសង្ខេបចុងក្រោយចា៎សុភាពីអ្នកសង្ខេបចុងក្រោយសំនួរបែបនេះអង្គុយហ្នឹងហើយកូនហ្នឹងគាត់ហ្នឹងអង្គុយទៅបានមើលទាំងអស់គ្នាសំនួរដដែលសំនួរសួរថានៅក្នុងរដ្ឋធម្មនុញ្ញគឺរដ្ឋាភិបាលចុះសច្ចាបានថាគោរពសិទ្ធិមនុស្សទាំងអស់របស់ពលរដ្ឋខ្មែរបើកាលណារដ្ឋាភិបាលចុះចូលក្នុងរដ្ឋធម្មនុញ្ញហើយបានន័យថាសិទ្ធិទាំងអស់ហ្នឹងត្រូវបានការពារដោយរដ្ឋធម្មនុញ្ញអញ្ចឹងបើសិទ្ធិទាំងអស់ហ្នឹងត្រូវបានការពារដោយរដ្ឋធម្មនុញ្ញតើរដ្ឋមានកាតព្វកិច្ចអ្វីខ្លះសំជឿអញ្ចឹងនៅពេលដែលច្បាប់នឹងគឺរដ្ឋាភិបាលបានចុះសច្ចាប័នមិនតែចុះហត្ថលេខាយកមកអនុវត្តហើយគឺរដ្ឋាភិបាលឬក៏យើងហៅថារដ្ឋ
គឺមានកតាបកិច្ចចំនួន4យ៉ាងដែលត្រូវបំពេញហ្នឹងគឺជាប់កតាបកិច្ចហ្មងព្រោះគាត់ចុះសេចក្តីបានបើអត់ចុះសេចក្តីបានបើអត់ចុះហត្ថលេខាទេអីថាវាអត់ជាប់កតាបកិច្ចទេធ្វើក៏បានមិនធ្វើក៏យើងអត់មានអីទាមទារតវ៉ាពីគូដែរតែនៅពេលដែលចុះសេចក្តីបានហើយគឺកតាបកិច្ច4យ៉ាងត្រូវតែបំពេញដែលកតាបកិច្ចទី1គឺកតាបកិច្ចក្នុងការអប់រំសពសាយបណ្ដោះបណ្ដាលដូចយើងរៀនអញ្ចឹងអាហ្នឹងដូចការបង្រៀនច្បាប់អញ្ចឹងត្រូវរត់ជាអ្នកមានកតាបកិច្ចត្រូវបង្រៀនច្បាប់ដល់ពលរដ្ឋសពសាយតាមទូរទស្សន៍តាមវិទ្យុតាម Facebook ផ្សាយតាមទីសាធារណៈក៏បានដែរឲ្យតែដល់ប្រជាពលរដ្ឋចាហ្នឹងកតាបកិច្ចទី1កតាបកិច្ចទី2គឺហៅថាគោរពគោរពនៅក្នុងការដឹកនាំរបស់ខ្មែរគឺដឹកនាំតាមបែបប្រជាធិបតេយ្យហ្នឹងមិនទេត្រូវគោរពច្បាប់ហ្នឹងដែរហើយគោរពច្បាប់ទៅបានគឺថាតែចេះច្បាប់ចេះច្បាប់ទើបអាចគោរពច្បាប់បានអញ្ចឹងហើយនៅពេលដែលយើងឃើញមន្ត្រីអត់ចេះច្បាប់ហ្នឹងយើងគួរតែមានចិត្តមួយថាឲ្យធ្វើគាត់ដូចខ្លួនមិញអញ្ចឹងទៅយើងត្រូវឲ្យគាត់ចេះទៅយើងគាត់នឹងអាចគោរពច្បាប់ហ្នឹងបានហើយអញ្ចឹងយើងអាចឲ្យសុភើគាត់បានយើងឲ្យសុភើគាត់ទៅអត់ចាំបាច់នៅអ្នកឯងត្រូវតែមានកាតព្វកិច្ចគោរពច្បាប់ទេបើគាត់អត់ចេះច្បាប់គោរពមិនយើងត្រូវយល់កន្លែងហ្នឹងយើងជូនសុភើគាត់បានយើងត្រូវជូនអញ្ចឹងនឹងហៅថាកាតព្វកិច្ចគោរពកតាបកិច្ចទី3គឺហៅថាកតាបកិច្ចការពីការពីហ្នឹងមានន័យថាការពីពលរដ្ឋគ្រប់រូបដោយមិនប្រកាន់រើសអើងថាបាក់នេះបាក់នោះពណ៌សម្បុរភេទឈាមជ័រណាទាំងអស់ហើយការពីគឺមានន័យថាធ្វើឲ្យពលរដ្ឋទទួលបាននៅសិទ្ធិសេរីភាពយុត្តិធម៌ឧទាហរណ៍ថាពលរដ្ឋខ្វះលទ្ធភាពទៅតុលាការពួកគាត់ជួបរឿងដីធ្លីអញ្ចឹងក្នុងនាមជាមន្ត្រីគឺត្រូវការពារយ៉ាងម៉េចត្រូវឲ្យមានជាអ្នកច្បាប់មកការពារពលរដ្ឋត្រូវសម្រួលបែបណាឲ្យពលរដ្ឋបានយុត្តិធម៌អញ្ចឹងអានឹងហៅថាការពារហើយនឹងចុងក្រោយគឺកាតព្វកិច្ចក្នុងការបំពេញបន្ថែមបំពេញបន្ថែមថាផ្លូវថ្នល់នេះជាកាតព្វកិច្ចរបស់រដ្ឋដែរត្រូវតែធ្វើឲ្យយើងមានជីវភាពល្អហើយយើងក៏បានគោរពសិទ្ធិមនុស្សអញ្ចឹងរដ្ឋត្រូវធ្វើផ្លូវថ្នល់ហើយជាកាតព្វកិច្ចដែលគាត់ត្រូវធ្វើមិនមែនជា70បរោះហើយដាក់ឈ្មោះគាត់ឲ្យយើងដឹងគុណគាត់ទេវាជាកតាបកិច្ចដែលត្រូវតែបំពេញដូចយើងមានកតាបកិច្ចចំពោះកូនអញ្ចឹងគឺពេលយើងបកកើតហើយយើងត្រូវចិញ្ចឹមមិនចេះតែមួយថ្ងៃមួយថ្ងៃឲ្យកូនមកដឹងគុណយើងអានឹងវាល្អហើយប៉ុន្តែយើងមានកតាបកិច្ចធ្វើដូចគ្នាដែរជាមួយនឹងរដ្ឋគឺមានកតាបកិច្ចនៅក្នុងការបំពេញបន្ថែមផ្លូវថ្នល់សាលារៀនទឹកភ្លើងគឺរបស់ទាំងឡាយណាដែលបំរើដល់សិទ្ធិសេរីភាពបំរើដល់ប្រជាសាធារណៈគឺរដ្ឋត្រូវតែធ្វើអញ្ចឹងនឹងគឺជាកតាបកិច្ចទាំង4យ៉ាងនៅពេលដែលរដ្ឋបានចុះសិក្សាបាត់មានប៉ុណ្ណាអរគុណណាអបអរសាទរអញ្ចឹងយើងសម្រាកបានហើយម៉ោង11កន្លះប៉ុន្តែមុននឹងសម្រាកខ្ញុំមានកិច្ចការងារខ្លះជូនដាក់ខាងនោះមើលដាក់ខាងនេះអញ្ចឹងពេលថ្ងៃយើងផ្លាស់ប្ដូរការបង្រៀនបន្តិចបើនិយាយថាអត់មានក្រាខៀនទេគឺអង្គុយជាដំបូងប៉ុន្តែត្រូវបើកសុខភាពកូនវាបារីបើកគូបើកគូបានន័យថាបងគូអីឆ្លើយឆ្លងចឹងតែម្ដងណាអញ្ចឹងរួចហើយក្នុងរយៈពេលពីម៉ោង12ដល់ម៉ោង1យើងចាប់ដើមចូលវិញបានន័យយើងចាប់ដើមចូលម៉ោង1ទៅយើងហូបបាយតែម៉ោងបានទេបងហូបប្រហែលម៉ោងបានហើយដូចតែពួកខ្ញុំត្រូវបន្តដំណើរទៅកពតទៀតដូចនេះពួកខ្ញុំសម្រាប់ចូលមិនអាចចូលមក12កន្លែងក៏បានដែរប៉ុន្តែយើងត្រូវជួយធ្វើបាយអីចឹងខ្លាំងបាយអត់ទាន់ទៅណាអញ្ចឹងយើងត្រូវជួយតាមគ្នា
ហើយប៉ុន្តែក្នុងកម្ពុជាដែលធ្វើបាយហ្នឹងគឺខាងក្រុមធ្វើបាយធ្វើបាយបណ្ដាលគេចេះទៅសនួរថាគួសួរអីពួកសនួរវាច្រើនណាប៉ុន្តែយកសនួរថាថ្ងៃហ្នឹងគឺចង់ឲ្យដឹងអាចម្លាយពីអាហ្នឹងហ្មងហើយក្រុមបងបងវានឹងណែអាចទៅលេងដល់ជុំវិញភូមិអញ្ចឹងទៅប៉ុន្តែដល់ទៅ2ដល់ទៅ3នាក់តើបណ្ដាទៅជែករឿងទូទៅបណ្ដាប៉ុន្តែធ្វើមិនឲ្យបានសំណួរមួយពីរណាដល់ទៅពេលយើងមកជួបគ្នាម៉ោង12កន្លះម៉ោង1ហ្នឹងគឺមកដល់ដឹងថាសំណួរហ្នឹងគឺបានបងបានយើងប្រមូលនោះគ្នាថាសំណួរវាមិនចានប៉ុន្តែប្រុងគ្នាមកឲ្យបាន3 4សំណួរហ្នឹងសំខាន់សម្រាប់ថ្ងៃនេះចូលរត់ថាវិញទៅយើងរៀនពេលកូនវាក៏យើងរៀនគោដៅតែមកគឺពេលកូនវាទេប៉ុន្តែថាព្រឹកមិញមកវាហេតុការបកតាមបែបនេះអញ្ចឹងយើងធ្វើមិនមានអាកោះពាក់ហើយរដ្ឋធម្មនុញ្ញហ្មងទៅរដ្ឋធម្មនុញ្ញគ្មានមន្ត្រីណាដែលគាត់អាចទូលរួចទេខ្ញុំគាត់យករង្វាន់ចោលគាត់ទេមើលនេះមើលគេគូវាបែបនេះគាត់នៅឆ្ងល់តែរដ្ឋធម្មនុញ្ញតែឃើញតែគាត់ប៉ះអាបាននេះប៉ះមកនឹងបំផ្លាញអំណាចកម្ពុជាទាំងបីរបស់ជាតិលើណាគាត់អាចារ្យអ្នកថតព្រោះអ្នកថតហ្នឹងហើយគាត់អាចារ្យថោកាប់តទៅលើភូមិឯភូមិហ្នឹងគាត់ធ្វើមកជាធោអាភូមិបានបាទហើយគាត់ថាធ្វើមើលនេះមើលទៅលើរបស់លោកទឹកត្រាំងដល់ទៅបាត់ក្រយអញ្ចឹងមានគាត់ថាអាភូមិអាភូមិបានខ្ញុំយកទៅខ្ញុំអូអីចាំជូនគាត់ទៀតល្អតែបងភ្នែក៣អញ្ចឹងគាត់ខឹងមេភូមិលោកតោះទៅដល់បាទទៅតែវាគាត់ចង់បានអ្នកមួយគាត់ចង់បានអ្នកមួយយើងអរចាអរគុណដែលបងបានសង្កេតគឺគាត់ចង់បានម្នាក់មួយគាត់បានយកទៅសិនណាហើយគេយកសិនយកមកចោលគាត់អរទេគាត់ចង់បានយើងឲ្យទាំងអស់ប៉ុន្តែមេភូមិគាត់យកតែភូមិបាលចូលអត់ពេញទេអត់យកមិនក៏មិនយកទាំងអស់ទៅវាអរយ៉ាងហ្នឹងណាតែកុំបារម្ភអីយើងទុកប៉ុណ្្នឹងអញ្ចឹងក្នុងនេះមានសម្រាប់ទេណាតែច្រឡំថាសម្រាប់ពួកពេលវេលាយើងគឺមានប្រាក់ជាតែងពីរ៉ូស៊ីជាតែងពីធ្វើស្រែចម្ការអញ្ចឹងខ្ញុំពិតជាគោរពតម្លៃនិងចិត្តអ្នកទាំងអស់គ្នាណាអញ្ចឹងហើយបានជាខ្ញុំអត់ចង់ឲ្យជំនេរទេព្រោះការឈៀតបែបនេះមិនងាយឈៀតទេណាប្រវត្តិអាមិនឈៀតតែមួយថ្ងៃបានតែមួយឆ្នាំយើងធ្វើមួយថ្ងៃនោះឬក៏មួយឆ្នាំយើងធ្វើតែ4ដងជួបគ្នាគិតមើលហើយរឿងអីដែលយើងមកជួបគ្នាហើយអូគិតជាជាតិសោះមិនយើងមកតែជួបគ្នាអំពីរឿងធ្វើបាក់គេណាណាចឹងការឈៀតទេបងអញ្ចឹងកែលោថាខ្ញុំហត់ណាស់ហត់អាចនិយាយបានគាត់អាចនិយាយបានតោះឥឡូវយើងសម្រាប់ប៉ុណ្្នឹងសិនជួបគ្នានៅពេលដែលម៉ោង12កន្លះឬក៏ម៉ោង1យប់គាត់ណាជម្រាបលាបងប្អូននៅទីនេះជួបគ្នាម្ដងទៀតថ្ងៃដែរណាបាយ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 តោះយើងជួយតាមបាយនរណាគេមានជំនាញតាមបាយតាមបាយនរណាគេជំនាញលាងចាននរណាជំនាញចាំតហូបចាំហូបមានជំនាញគ្រប់សពណាបងសាមនេះបងស្រីទៅ